សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺថ្ងៃទី9ខែមីនាឆ្នាំ2025យើងបាននាំបងប្អូនមកហើយចំណុចនេះគេហៅថាចំណុចប្រាសាទស្រះរំរួលអឺយើងមាននៅ Google Map ហើយមានសូមឲ្យបងប្អូនទាំងអស់គ្នាដែលមិនទាន់បានមកសូមបងប្អូនយករូបវីដេអូនេះផុសឬក៏ share បន្ថែមដើម្បីឲ្យបងប្អូននៅក្រុងប៉ោយប៉ែតបានស្គាល់ហើយបងប្អូននៅក្រុងប៉ោយប៉ែតអាចទំនាក់ទំនងអឺអាស័យដ្ឋានទីនេះចូល Google Map ដាក់ថាប្រាសាទស្រះរំដួលគឺឃើញហើយនៅក្រុងប៉ោយប៉ែតសង្កាត់និមិត្តកន្លែងនេះភូមិគុណដំរីបើសិនជាបងប្អូនចុះពីអូខេដនយើងណាទំនប់អូខេដនហ្នឹងចុះមកស្របតាមបន្លាយរបស់រដ្ឋាភិបាលនៃកំពង់ជីកគឺស្ដាំដៃហើយជា500ម៉ែត្រដល់ហើយអញ្ចឹងប្រាសាទត្រំដួលកន្លែងនេះគឺជាចំណុចកណ្ដាលនេះបងប្អូនអាចមើលថ្ងៃមុនខ្ញុំចូលតាមនេះបានមិនដឹងថាចូលបានទៀតអត់ទេកណែអូខេអញ្ចឹងនេះគឺ ចូលបានចូលបាន នេះគឺជាចំណុចចំណុចកណ្ដាលដែលដែលយើងស្រាវជ្រាវអញ្ចឹងនេះគឺជាខឿនខឿនប្រាសាទ បាទ ខឿនកណ្ដាលប្រាសាទអញ្ចឹងអឺយើងមានតែប៉ុណ្្នឹងឯងហើយគឺបាត់បាត់បាត់បង់ដោយសារតែមួយឆ្នាំទៅមួយឆ្នាំគឺ លុបទៅ អឺវាវាបាត់បង់មកទៀតបន្តិចណាដោយសារយើងទីមួយនេះអត់ចេះថែរក្សាជួយអភិរក្សគ្នាអញ្ចឹងដែលយើងដឹងហើយជួយអភិរក្សគ្នាថែរក្សាគ្នាអញ្ចឹងមានប៉ុណ្្នឹងយើងអាចទាញទាញទេសចរបានច្រើនណាបងមែនទេគឺតែតំបន់ប៉ោយប៉ែតយើងគឺពីមុនអត់ដែលមានប្រាសាទទេមែនទេប៉ុន្តែ កាលណាយើងយើងអញ្ចឹងមកយើងរួមគ្នាយើងជួយដាំដើមឈើទៅហើយយើងរៀបឲ្យជាបើសិនជាមានអឺធ្វើមិនធ្វើមិនទៅតាមរដ្ឋាភិបាលគាត់ចង់ធ្វើសាងសង់វត្តសាងអីហ្នឹងណាដើម្បីជួយអភិរក្សគ្នាអាហ្នឹងបានល្អ រៀបប្រាសាទឡើងវិញ រៀបប្រាសាទឡើងវិញថ្មប្រាសាទនេះអត់បាត់ទេគ្រាន់តែវានៅកន្លែងផ្សេងផ្សេងទូទាំងប្រទេសឬក៏នៅកន្លែងណាផ្សេងផ្សេងអញ្ចឹងណាថ្មនេះថ្មពេលខ្លះប្រជាពលរដ្ឋគាត់គាត់អាចយកទៅទុករក្សាតាមផ្ទះគាត់គាត់អត់ដឹងទេតែយើងស្រាវជ្រាវបើសិនពេលខ្លះអាចអាចបងប្អូនមើលតាមវីដេអូនេះគាត់យកមកទុកវិញ ឬក៏យកមកជូនណាអញ្ចឹងអត់មានទោសបៃដោយសារគាត់យើងអត់ដឹងអញ្ចឹងយើងរួមគ្នាអភិវឌ្ឍរក្សាកន្លែងនេះទៅជាតំបន់ទេសចរយើងយើងអាចទាញក្រុងទាញតំបន់ទេសចរក្រុងប៉ោយប៉ែតណាហើយប៉ោយប៉ែតយើងឥឡូវកំពុងអភិវឌ្ឍខ្លាំងណាស់យើងមានតំបន់ទេសចរហើយយើងមានអឺច្រកអន្តរជាតិអូទៅតាមការដឹកនាំរបស់រដ្ឋាភិបាលគឺយើងយើងឃើញថាយើងអាចចូលរួមជាមួយនឹងរដ្ឋាភិបាលស្របច្បាប់អញ្ចឹងអានេះយើងអាចដឹកនាំយើងអាចចូលរួមដឹកនាំជាមួយពួកគាត់ទាំងមិនមេភូមិមេឃុំ មានសង្កាត់ចាស់សង្កាត់ណាហើយនឹងក្រុងហើយខេត្តសហការគ្នាហើយរួមគ្នាគ្រប់បន្ទីដែលពាក់ព័ន្ធមកសហការដាំចូលរួមចំណែកតិចតិចឲ្យមានលុយជួយជួយតាំងពីការធ្វើផ្លូវទៅធ្វើផ្លូវក្តីតាំងពីធ្វើអីអីទាំងអស់យើងចូលរួមគ្នាបានយើងខ្លាំងប្រទេសជាតិខ្លាំងលុះត្រាតែប្រជាពលរដ្ឋខ្លាំងហើយការវិការអាននៃការស្រាវជ្រាវទាំងអស់ហ្នឹងឯងគឺប្រជាពលរដ្ឋកម្ពុជាខ្លាំងណាស់ទោះតែរួមគ្នាឲ្យខ្លាំងអញ្ចឹងតាមរបៀបវីដេអូនេះសូមពៀវនាប៉ុណ្ណឹងហើយវាមុនពាក់អាវក្រហមហ្នឹងដែរ ហើយវានេះពាក់អាវហ្នឹងដែរអញ្ចឹងគឺនិមិត្តសញ្ញាខ្ញុំគឺកន្លែងនេះពើក្រហមប្រាសាទស្រះរំដួលបាទអញ្ចឹងសូមអរគុណជម្រាបលាបងប្អូនប៉ុណ្ណឹងហើយយើងនឹងជួយ share ជួយមើលផុសទាំងអស់គ្នាដើម្បីឲ្យក្រុងប៉ោយប៉ែតគេស្គាល់ដូចជា10%ទេប៉ោយប៉ែតទៅស្គាល់ហ៎អញ្ចឹងផុសស្គាល់អស់គ្នាបានហើយប៉ុណ្ណឹងបានទេ បាន ជួយគ្នាណាជួយគ្នាណាមិនមែនរបស់ខ្ញុំម្នាក់ឯងទេគឺបងប្អូនទាំងអស់គ្នាហ្នឹងជារបស់បងប្អូនទាំងអស់គ្នាហ្នឹងឯងដែលជួយថែរក្សាប្រទេសជាតិយើងចូលរួមថែរក្សាសម្បត្តិធម្មជាតិរបស់យើងចូលរួមថែរក្សាវប្បធម៌របស់កម្ពុជាយើងបានយើងរីកចម្រើនតោះឥឡូវយើងទៅវិញ